โอเคថ្ងៃនេះខ្ញុំនឹងធ្វើការអត្ថាស្ត្រទៅលើ platform scale បាទ model TCS 300បាទដំបូងខ្ញុំនឹងធ្វើការបើកហើយបន្តមកទៀតខ្ញុំនឹងធ្វើការចុច password បាទអញ្ចឹង password 3658ហើយយើងនឹងចុច tier អូខេអញ្ចឹងឃើញថាវាអត់ទាន់ត្រឹមត្រូវអញ្ចឹងខ្ញុំនឹងចុចម្ដងទៀតបាទខ្ញុំ cancel ចោលបាទ cancel ចោលអញ្ចឹងយើងចុច3658បាទហើយនឹង space key tier បាទអូខេអញ្ចឹងវានឹងបង្ហាញ key call បាទបន្តមកទៀតយើងនឹងចុចលេខ1បាទចុចលេខ1ហើយយើងចុច tier អញ្ចឹងវានឹងបង្ហាញយើងហើយបន្តមកទៀតខ្ញុំនឹងដាក់ standard 10 kilo បាទព្រោះអីខ្ញុំចង់ set 10 kilo បាទអញ្ចឹងបន្តមកទៀតខ្ញុំនឹងបាទចុចធាបាទហើយវានឹងចេញលេខ3អញ្ចឹងកន្លែងនេះគឺខ្ញុំនឹងចុចលេខបាទ1000ព្រោះ10គីឡូណាហើយបន្តមកទៀតខ្ញុំនឹងចុចធាហើយខ្ញុំនឹងដូរទៅជា1000ដូចគ្នាបាទហើយកន្លែងនេះគឺ digit បាទអញ្ចឹងខ្ញុំចុចលេខ2បាទហើយបន្តមកទៀតខ្ញុំនឹងចុចលេខ2ទៀតដើម្បីឲ្យវា convert ទៅជាគីឡូក្រាមបាទអញ្ចឹងនេះគឺលទ្ធផលក្រោយពេលការធ្វើ calibrate បាទអញ្ចឹងបង្ហាញថាជញ្ជីងនេះវាត្រឹមត្រូវបាទសូមអរគុណ